ព្រមកានសាសនាស្ដីពីទួលទេធធានកិច្ចរចនាសម្ព័ន្ធការិយាល័យផ្នែកកណ្ដាលអង្គភាពមូលដ្ឋាននិងការិយាល័យចម្រុះផ្នែកនានាក្រោមអវតកាធិការរដ្ឋាភិបាលពុទ្ធកាសិក្សាជាតិក្រសួងធម្មការនិងសាសនាប្រកាសលេខ143ឆ្នាំ19កខសប្រកាសចុះថ្ងៃអង្គារ9កើតខែកត្តិកឆ្នាំកុលឯកសារពុទ្ធសករាជ2563រាជធានីភ្នំពេញថ្ងៃទី5ខែវិច្ឆិកាឆ្នាំ2019ស្ដីពីការរៀបចំជ្រើសរើសការតែងតាំងរបស់ញោមអាចារ្យគណៈកម្មការរបស់ក្រសួងធម្មការនិងសាសនាសំណើចុះថ្ងៃពុទ្ធ300ខែស្រាឆ្នាំរោងឆស័កពុទ្ធសករាជ2568ត្រូវនៅថ្ងៃទី7ខែសីហាឆ្នាំ2024របស់ព្រះគ្រូចៅអធិការវត្តទេវតីរតនារាមហាវត្តពេលអន្តើដែលស្ថិតក្នុងស្រុកត្រាំកោខេត្តតាកែវចំណែកឯកភាពលេខ354ស្លាស24ចុះថ្ងៃច័ន្ទ8កើតខែស្រាឆ្នាំរោងឆស័កពុទ្ធសករាជ2568ត្រូវនៅថ្ងៃទី12ខែសីហាឆ្នាំ2024របស់លោកប្រធានមន្ត្រីនៃសាសនាខេត្តតាកែវសម្រាប់ប្រការមួយត្រូវបានតែងតាំងលោកអាចារ្យគណៈកម្មការវត្តទេវតីរតនារាមហាវត្តពេលអន្តើដែលស្ថិតនៅក្នុងឃុំអូសរាយស្រុកត្រាំកោខេត្តតាកែវដែលមានរាជនាមដូចខាងក្រោមកសមាជិកញោមអាចារ្យ1ញោមស្វាយបើប្រធានអាចារ្យហើយញោមលើកឈរបន្តិចឲ្យចាំប្រកបដំណុកបន្តិចក៏ញោមប្រធានអាចារ្យវត្តពេលកាលទេថ្ងៃចាំខំទៅជុំនឹងតនុថ្មងតើនេះប្រកាសសិនដែរបើនឹងញោមប្រធានអាចារ្យវត្តយើងញោមណាបើ2លោកតាហ៊ានតុងបើណាអនុប្រធានទី1ចង់ឃើញញោមអាចារ្យដាក់លោកតាឲ្យញោមឆ្លោះលោកណាស់យើងតែតាំងជាផ្លូវការតែម្ដងបើណាស់អនុប្រធានទី1ហើយ3លោកតាមានឌឿនអនុប្រធានទី2សមាជិកញោមអាចារ្យបើណាស់សមាជិកញោមអាចារ្យវត្តមាន3បើណាស់ដែលយើងទទួលស្គាល់មាន11នាក់ទី1គឺលោកតាសោជេប្រធានគណៈកម្មការបហ្នឹងហើយហើយទី2លោកតាចុកផៃអនុប្រធានទី1បទី3លោកតាជាស្រីអនុប្រធានទី2ទី4លោកតាសឹមម៉ៅសមាជិកទី5លោកតាគីងរុនសមាជិកអត់បានឃើញមកទេយកតែលើហ្នឹងយកឡើងមកលើមកបាទញោមញោមចាយើងឡើងលើផ្ទំបន្តិចមកបាទហើយទី6លោកតាយូយ៉ងសមាជិកនៃគណៈកម្មការហើយទី7លោកតាឈិនវីដែលជាសមាជិកទី8លោកតាតុកសឹមដែលជាសមាជិកគណៈកម្មការទី9លោកតាយិនធឿនដែលជាសមាជិកទី10លោកតាខឹមផុងអត់ដឹងលោកតាផុងនឹងមកអត់អូនជាបារ៉ែទី11លោកតាសេងសរិនបសមាជិកបណែនឲ្យសមាជិកញោមអាចារ្យយើងមាន3ញោមបានស្គាល់ដូចខាងតាមហើយទី1លោកតាស្វាយបើនិងប្រធានញោមអាចារ្យវត្តទី2គឺអនុប្រធានទី1លោកតាហៀងគុំបហើយញោមស្គាល់ហើយហើយទី3គឺលោកតាមេតឿនណងាយញោមណា3នេះយើងបន្តទៀតប្រកាសទី2លោកតានិងអស់លោកដែលមានការរៀបរៀងក្នុងប្រការមួយត្រូវអនុវត្តសេចក្តីសម្រាប់នេះឲ្យទូលាយបានលទ្ធផលល្អប្រសើរប្រការ3សេចក្តីសម្រាប់ណាដែលផ្ទុយអំពីសេចក្តីសម្រាប់នេះត្រូវចាត់ទុកជានរិយកប
ประกาศตื่นสิทธิสมาธิบางเมียนประสิทธิภาพจอปีไกจอหักตะเลคาแน่ประเทศมันตีกระทรวงพอมาการให้ช่วงวันก็ยมจังโยชกรแล้วยมไหนยมเมียนชกรยมประจานกันแล้วนี่สิทธิสมาธิปฏิญญาตายตังที่ยมประจานนั้นเมียนสกุลของเพียบปัสสัญชีอันเมียนกาดีจุมรานั้นเกอไอเจตังไปชนะเกี่ยวยืนปอดน้ำโตมาดองเตี้ยนั่งมาสัญจรอเมริกาปลายปลุนก็ไอ้นั่งโยมะบ่อนั่งนั่งสกัยสุราชประกอบกระสุนความกันให้เราตามประตูไงประการนี้เราลุกรูวีเมาบรรดาตอนสายไงจุดนี้เพื่อป้องชลอจุดโดยเพื่อต่อไปจันทร์ตะวันจีโดนหลังออกเพื่อเราทำมาสองออกการท่องโยมประจำและ